គ្រប់ជំរាបសួរទៅកាន់ត្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីស្រឡាញ់និងជាទីគោរពថ្ងៃនេះខ្ញុំបាទមានវីដេអូបកស្រាយមួយវីដេអូបង្ហាញមួយដែលធ្វើការអធិប្បាយលើកបង្ហាញអំពីថ្មថ្មជាទូទៅគឺជាប្រភេទដុំដែលមានសភាពរឹងប៉ុន្តែគ្រាន់ថាក្នុងចំណោមថ្មគឺមានថ្មខ្លះយើងយកមកប្រើជាអលង្ការថ្មខ្លះយើងយកមកប្រើជាសំណង់អីចឹងទៅឬមួយក៏វត្ថុខ្លះយើងមកយកមកប្រើជាវត្ថុគោរពសក្ការៈហ្នឹងហើយអញ្ចឹងសភាពថ្មគឺមានផ្សេងផ្សេងគ្នាហើយសម្រាប់ថ្មមួយគ្រាប់នេះគឺខ្ញុំឃើញសភាពប្លែកបងប្អូនអរគ្នាអញ្ចឹងក៏យកមកធ្វើការថតបង្ហាញទៅកាន់បងប្អូនអរគ្នាដើម្បីបានទស្សនាដោយការបកស្រាយអធិប្បាយទៅហើយមិនដឹងថាមានការចូលចិត្តប៉ុន្មានមិនដឹងថាមានការចង់តាមដានប៉ុន្មានទេបងប្អូនអរគ្នាប៉ុន្តែយ៉ាងណាក៏នៅតែព្យាយាមព្រោះនេះគឺជាវត្ថុធាតុដើមធម្មជាតិដ៏មានតម្លៃរបស់ខ្មែរយើងដែលមានប្រយោជន៍និងគុណប្រយោជន៍និងគុណតម្លៃអញ្ចឹងយើងយកមកបង្កើតយកមកច្នៃយកមកផ្ដិតយកមកធ្វើជាអលង្ការឬមួយក៏ធ្វើជាអ្វីមួយដើម្បីជាការលម្អសម្អាតឲ្យស្អាតទៅគឺយើងនឹងឃើញថាផ្ទៃនៃសាច់ថ្មគឺមានសភាពល្អពិសេសហើយអញ្ចឹងដោយសារតែខ្ញុំមើលឃើញថ្មមួយគ្រាប់នេះគឺមានកន្លែងចំណុចសម្គាល់មួយចំនួនដូចកន្លែងនេះគឺកន្លែងដុះគ្រីស្តាល់មានកន្លែងផ្ទៃខ្លះនេះគឺដូចកន្លែងនេះគឺខ្ញុំបានធ្វើការបែកវាយបំបែកណាឃើញសាច់ពណ៌ក្រហមឆ្អិនឆ្អៅល្អមែនទែនតម្រងទំនងជាផូស៊ីលផងតម្រងទំនងជាប្រភេទថ្មគេហៅថាថ្មចូលពលឺណាជាប្រភេទថ្មដែលមានសាច់ក្មួនក្មួតលួតល្អតែយើងមិនដឹងថាខាងក្នុងសាច់ហ្នឹងគឺប្រេះស្រាំឬមួយក៏យ៉ាងណាទេអញ្ចឹងខ្ញុំក៏មកធ្វើការថតបង្ហាញហើយបង្ហាញចំណុចខ្លះៗឲ្យបងប្អូនមកទាំងអស់គ្នាបានទស្សនាក្រៅពីនោះយើងនឹងធ្វើការកាត់បន្ថែមទៀតមិនដឹងថាខាងក្នុងសាច់ក្រហមហើយឡតប៉ុណ្ណាទេអញ្ចឹងយើងចាំទស្សនានៅលទ្ធផលទាំងអស់គ្នាហើយលើនេះគឺបានកាត់ដូចរាល់ហើយបងប្អូនអរគ្នាខ្ញុំអត់បានថតសកម្មភាពដែលបានកាត់នោះទេប៉ុន្តែយើងមើលពីនេះទៅបងប្អូនអាចទាយដឹងខ្លះថាសាច់ក្នុងពណ៌អីដោយសារតែខ្ញុំមើលឃើញទំនងបងប្អូនអរគ្នាយើងមើលឃើញទំនងពីពីពីបែបនេះណាខ្ញុំមានគ្រីស្តាល់មានអីទៅប្រហែលសាច់ខាងក្នុងអាចស្អាតអាចល្អអាចពណ៌ស្អាតអីចឹងទៅណាអឺរបៀបមើលថ្មយើងអាចមើលអញ្ចឹងក៏បានឬមួយក៏បងប្អូនខ្លះគាត់មិនប្រកាសចិត្តទេយើងអាចធានា100%ហើយខ្ញុំក៏ចាប់មកយកមកគោះបំបែកគោះបំបែកមើលឃើញថាអូវ៉ាវស្អាតណាហើយបុកពិលទៅក៏ចូលទៅចុះពណ៌នេះគឺពណ៌ក្រហមស្អាតបងប្អូនអរគ្នាអញ្ចឹងជំមើឥឡូវខ្ញុំកាត់នេះគឺកាត់អត់ធំយើងកាត់បន្តិចហើយលោថាបានសាច់ល្អអសសាច់ប្រើប្រាស់យើងនៅផ្នែកខាងនេះណាឥឡូវយើងមកធ្វើការពិនិត្យទាំងអស់គ្នាតោះ1 2 3វ៉ាអឺអូវ៉ាវអូយក្រហមស្អាតណាស់បងប្អូនឃើញនេះនេះតែអ្វីដែលអន់ចិត្តយើងមើលឃើញណានេះមើលឃើញអត់អ្វីដែលធ្វើឲ្យអន់ចិត្តអញ្ចឹងបានថាថ្មធម្មជាតិពេលខ្លះមិនប្រកាសថាបានល្អ100%នោះទេតែយើងបើកពិលជូនបងប្អូនអរគ្នាទស្សនានេះវ៉ាវ Oh my god Oh my god អត់ដែលមានទេណាហ្នឹងហើយទឹកបែបនេះសបកបែបនេះគឺកម្រខ្លាំងមែនទែនតែអ្វីដែលអន់ចិត្តជាងគឺគឺថាគឺថាប្រេះតែម្ដងបងប្អូនអរគ្នាគឺហើយដល់កនេះ Oh my god កម្រកម្រមែនទែនតែរកសាច់ប្រើអត់បានទេនេះហ្នឹងហើយអញ្ចឹងគឺពិតជាសោកស្ដាយខ្លាំងមែនទែនជាមួយនឹងអ្វីដែលយើងបានជួបប៉ុន្តែយ៉ាងណាក៏យើងមានក្តីសង្ឃឹមបងប្អូនអរគ្នាមើលមានប្រហោគ្រីស្តាល់ខាងក្នុងទៀតនេះគឺជាប្រភេទថ្មបំលែងគេហៅថាថ្មធម្មជាតិដែលកើតចេញអំពីសមាសធាតុរ៉ែទូទៅច្រើនប៉ុន្តែដោយសារតែកម្លាំងរ៉ែនៅក្នុងទីនោះគឺជាប្រភេទរ៉ែដែលអាចបង្កបង្កើតទៅជាថ្មក្បួនបានអញ្ចឹងគេក៏បានកករឹងក្លាយទៅជាថ្មក្បួនហើយប្រែទៅជាសាច់ពណ៌ក្រហមស្អាតបែបនេះហ្នឹងហើយអញ្ចឹងមិនដឹងថាមានសាច់ប៉ុណ្ណាប៉ុណ្ណីទៀតទេជំរឿអាចនឹងកាត់ទៅមុខទៀតយកទៅឆ្នៃយកទៅអីចឹងទៅOK ចឹងអរគុណច្រើនសម្រាប់ការគ្រប់គ្រងនិងចូលរួមទស្សនាក្នុងคลิปរបស់ខ្ញុំបាទមានអ្វីដែលជាចំណុចខុសឆ្គងមានអ្វីដែលជាចំណុចខុសត្រង់ណាសូមមេត្តាខន្តីអភ័យទោសផងហើយក៏ធ្វើការជូនពរពុកម៉ែបងប្អូនអរគ្នាទទួលបានលាភបានជ័យបាទសិរីសួស្តីមានសុភមង្គលវិបុលសុខគ្រប់ក្រុមគ្រួសារទាំងអស់គ្នាបាទអរគុណគ្រប់ជម្រាបលា។